ចាតើតើនឹងការរំលូតកូនណានៅពេលដែលយើងប្រើថ្នាំរំលូតកូនទីមួយគឺយើងចាប់ដើមលេបនៅពេលដែលយើងចាប់ដើមលេបថ្នាំមកក្របចូលទៅវាអត់ទាន់មានអាការៈអីដែលខុសប្លែកប្រក្រតីទេវាគ្រាន់តែធ្វើយើងរៀងវិលមុខសើសើអត់សូវស្រួលខ្លួនឬក៏យើងរៀងលហិតលហៃអស់កម្លាំងហើយរៀងឈឺពោះក្មួយក្មួយតិចតិចហើយអ្នកខ្លះដោយមនុស្សណាអ្នកខ្លះគឺគាត់មានធ្លាក់ទឹករំអិលតិចតិចអ្នកខ្លះទៀតធ្លាក់ឈាមតិចតិចអត់ទាន់ធ្លាក់ឈាមច្រើនហើយអ្នកខ្លះទៀតក៏អត់មានធ្លាក់ដែរអត់មានធ្លាក់ឈាមអត់មានធ្លាក់ទឹករំអិលទេនៅធម្មតាឡើយទេពេលដែលយើងលេបថ្នាំមកគ្រាប់ដំបូងបន្ទាប់ពី24ម៉ោងក្រោយចា24ម៉ោងក្រោយបានយើងចាប់ដើមសល់4គ្រាប់ទៀតអញ្ចឹងនៅពេលដែលយើងសល់4គ្រាប់ទៀតអានឹងបានចាប់ដើមទម្លាក់កូនចាប់ដើមរំលូតណាអញ្ចឹងយើងអាចតាមដានសុខភាពរយៈពេល12ម៉ោងក្នុងចន្លោះពេល12ម៉ោងអាចមានអាចមានអាការៈធ្វើទុកចាដូចជាចុកពោះចាក្តៅខ្លួនល្ងក់ល្ងាព្រឺញាក់ឈឺក្បាលហើយពេលខ្លះក្អួតចង្អោរទៀតចាហើយបន្តមកទៀតវាអាចមានអាការៈនៃការធ្លាក់ឈាមតិចតិចជួនកាលអត់មានធ្លាក់ឈាមអត់មានអីទេឈឺញាប់ឈឺលេងឈឺញាប់ឈឺលេងធ្វើឲ្យយើងឈឺបាត់ជើងតូចឈឺបាត់ជើងធំហើយធ្វើឲ្យយើងមានអារម្មណ៍ថាចង់ប្រឹងបាត់ជើងចាចាប់តាមធ្លាក់មកហ្មងជួនកាលលក្ខណៈជាដុំឈាមចាជួនកាលមកទាំងសនំចាជួនកាលមានការធ្លាក់ឈាមមកចាអាស្រ័យទៅលើអាយុកូនចាតើធ្លាក់ឈាមតិចឬក៏ធ្លាក់ឈាមច្រើនគឺអាស្រ័យទៅលើអាយុកូនហើយអាស្រ័យទៅលើសុខភាពស្បូនរបស់ស្ត្រីអានេះគ្រាន់តែជាដំណើរការខ្លះខ្លះដែលចង់ឲ្យស្ត្រីបានដឹងទាក់ទងនឹងការរំលូតកូននៅពេលដែលយើងប្រើថ្នាំណាចាអញ្ចឹងគឺវាមានដំណើរការបែបហ្នឹងហើយខ្ញុំអត់លើកទឹកចិត្តឲ្យស្ត្រីរំលូតដោយខ្លួនឯងទេតើតើនឹងការរំលូតគួរតែមានការពិគ្រោះសុខភាពបានត្រឹមត្រូវពួកអីវាអាចមានហានិភ័យណាមួយដែលយើងមើលអត់ឃើញណាអញ្ចឹងយើងអត់ដឹងថាទៅពិគ្រោះទៅប្រឹក្សាទៅយោបល់ពីអ្នកណាទេវាអាចស្លន់អញ្ចឹងអ្វីដែលសំល្អមុននឹងធ្វើការរំលូតកូនគួរមានអ្នកប្រឹក្សាអ្នកពិគ្រោះឬក៏អ្នកដែលគាត់មានបទពិសោធន៍ជំនាញផ្នែករោគស្ត្រីដែលគាត់មានឯកទេសជំនាញផ្នែកហ្នឹងគឺល្អប្រសើរជាងណា។